កាលពីថ្ងៃព្រហស្បតិ៍លោកនេតានយ៉ាហ៊ូបានដាក់ជូននៅគម្រោងផែនការក្រោយសង្គ្រាមទៅកាន់ការិយាល័យសន្តិសុខនៃរដ្ឋាភិបាលអ៊ីស្រាអែល ឯកសារដ <of> <dividends> ែលមានចរន្តចំណុចនេះបានចាប់ផ្ដើមដោយរំលឹកថាកម្មវត្ថុរបស់กองតពអ៊ីស្រាអែលគឺឈានទៅបំបែកបោះសម្អាតក្រុមភេរវកម្មហាម៉ាស់និងក្រុមភេរវកម្មជីហាដអ៊ីស្លាមឲ្យអស់ពីដំបងកាហ្សាព្រមទាំងឈានទៅរំដោះចំណាប់ខ្មាំងទាំងអស់មកវិញដោយសវត្ថិភាពយោងតាមទីភ្នាក់ងារព័ត៌មានបារាំង AFP ដែលបានទទួលបានឯកសារនេះមួយច្បាប់ដែរគឺលោកនេតានយ៉ាហូបានស្នើថាអាញាធិបតេយ្យអ៊ីស្រាអែលនឹងបន្តគ្រប់គ្រងផ្នែកសន្តិសុខទាំងស្រុងនៅដំបងកាហ្សា នឹងតំបានស៊ីសុកដានីអ៊ីស្រាអែលគ្រប់គ្រងផ្នែកសន្តិសុខគឺក្នុងកម្មវត្ថុទប់ស្កាត់ឲ្យបាននៅការប្រមូលកម្លាំងរបស់ពួកភេរវកម្មព្រមទាំងជីកកុះរំលើងឲ្យបាននឹងការគម្រាមគ្រប់តម្រងមុខលឿសន្តិសុខរបស់អ៊ីស្រាអែល ឯកសារនេះបន្តថាអ៊ីស្រាអែលនិងរក្សាលັດតិភាពបើកបេសកកម្មនៅក្នុងតំបន់ហ្គាហ្សាដោយគ្មានកំណត់ពេលវេលាឡើយចំណែកនៅឯព្រំដែនជាប់អេស៊ីបខាងត្បូងហ្គាហ្សាដែលក្រុមហាម៉ាស់បានជីករូងក្រោមដីខ្វាត់ខ្វែងរាប់សិបឆ្នាំមកហើយនោះគឺអ៊ីស្រាអែលនឹងបន្តប្រតិបត្តិការបិទគប់ដោយសហការជាមួយអេស៊ីបនិងជំនួយពីសហរដ្ឋអាមេរិកដោយធ្វើយ៉ាងណាបិទផ្លូវកុំឲ្យក្រុមហាម៉ាស់អាចប្រមូលកម្លាំងនិងមានអាវុធឡើងវិញបាន បន្ទាយពីការរំលាយសម្បត្តិភាពយោធាទាំងស្រុងនៅកាហ្សាផែនការរបស់លោកនេតានយ៉ាហូបានកំណត់ផងដែរអំពីការកុះរំលងចលនាចរន្តជ្រុលនិយមនៅតាមវិហាសាសនាអ៊ីស្លាមតាមសាលារៀននិងអង្គការសមាគមនៅកាហ្សា ដោយឡែកតាក់ទិននឹងការគ្រប់គ្រងរដ្ឋបាលដំ ባ នកាហ្សាវិញផែនការរបស់លោកនេតានយ៉ាហូបានស្នើថានឹងត្រូវប្រគល់ទៅឲ្យបុគ្គលិករដ្ឋមូលដ្ឋាននៅដំ ባ នកាហ្សាដែលមានប័ណ្ណពិសោធន៍ការងារឲ្យมันជាប់ពាក់ព័ន្ធនឹងប្រទេសឬក៏បណ្ដាញដែលគ្រប់គ្រងក្រមភេរវកម្មគូក៏សម្គាល់ថាផែនការស្នើដោយលោកនេតានយ៉ាហូនេះគឺពុំបានលើកឡើងទាល់តែសោះអំពីអាញាធិបតេយ្យប៉ាឡេស្ទីនដែលដឹកនាំដោយលោកម៉ាមូដាបាសដែលបច្ចុប្បន្នគ្រប់គ្រងរដ្ឋបាលនៅដំ ባ នស៊ីសរដានី អ្វីដែលគួរឲ្យគាត់ສົងគល់បំផុតមួយទៀតគឺផែនការនេះมันបានលើកឡើងឡើយអំពីការបង្កើតរដ្ឋប៉ាឡេស្ទីនជាប្រទេសឯករាជ្យផ្លូវការក្រោយដំណឹងស្ដីពីផែនការនេះលោក Nabill Abu Rudeina អ្នកនាំពាក្យរបស់លោក Mahmoud Abbas បានចេញលិខិតប្រកាសមួយដែលបានលើកឡើងថាតាមរយៈផែនការនេះគឺ Netanyahu ចង់បន្តគ្រប់គ្រងដែនដីប៉ាឡេស្ទីនជា region ដរាបនិងរៀបរៀងមិនឲ្យរដ្ឋប៉ាឡេស្ទីនអាចចាប់បានសន្ធិសញ្ញាផែនការតែមួយគត់ដែលភាគីប៉ាឡេស្ទីនអាចទទួលយកបានគឺត្រូវ ប្រកាសថាតំបន់កាសាជាផ្នែកមួយมันអាចកាត់ផ្តាច់បានពីដែនដីប៉ាឡេស្ទីនដែលជាប្រទេសអង់គ្លេសនឹងដោយមានទីក្រុងយេរូសាឡិមជារដ្ឋធានី សុមានចេះដែលថាការបង្ហាញផែនការក្រ័យសង្គ្រាមរបស់លោកនេតានយ៉ាហូនេះគឺស្របពេលដែលនាយកទីភ្នាក់ងារចារកម្មអ៊ីស្រាអែលបានធ្វើដំណើរមកដល់ទីក្រុងប៉ារីនៅព្រឹកថ្ងៃសុក្រទី23កុម្ភៈតាមការឲ្យដឹងនៅទីក្រុងប៉ារីគឺនឹងមានការចរចាគ្នារវាងភាគីអ៊ីស្រាអែលបារាំងនិងសហរដ្ឋអាមេរិកតែក្តឹងនឹងការរកដំណោះស្រាយបិទបញ្ចប់សង្គ្រាមនៅកាហ្សា